អូខេសួស្តីបងប្អូនទាំងគ្នាដែលតែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនជាមួយទៅនឹងការបង្កើតនៅកាបូបលុយមួយទៀតហើយគឺជាកាបូបលុយ Coinbass បាទកាបូបលុយ Coinbass គឺវាមានលុយរូបលុយដុល្លារឬក៏លុយ Bitcoin ផ្សេងៗដូចជា Payer ដែរណាបងប្អូនទាំងគ្នាបាទក៏ប៉ុន្តែលុយនេះគឺយើងកាបូបលុយមួយនេះគឺយើងអាចធ្វើការដកលុយបានជាមួយទៅនឹងកម្មវិធីឬក៏ website ណាដែលដកលុយចេញមកតិចៗណាដូចជា Bitcoin ឬក៏កម្មវិធីកាបូបលុយផ្សេងៗគឺវាមានច្រើនមែនតើជាមួយទៅនឹងកាបូបលុយអេឡិចត្រូនិកណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការ download នៅក្នុង Play Store បងប្អូនអាចធ្វើការចុច search លើពាក្យថា Coinbass បាទបងប្អូនចុចលើពាក្យថា Coinbass ទៅគឺវាចេញជាទម្រង់បែបនេះបងប្អូនធ្វើការ download ទៅបាទសម្រាប់បងប្អូននៅមានវិធីមួយទៀតពេលខ្លះបងប្អូនអាចនឹងជួបនៅបញ្ហាមិនអាចធ្វើការ download បានជាមួយទៅនឹង Play Store អញ្ចឹងយើងមានវិធីសាស្ត្រមួយទៀតណាបងប្អូនទាំងគ្នាបាទគឺយើងអាចធ្វើការ download បានតាមរយៈជ្រោមណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងយើងចូលមកជ្រុំឲ្យបងប្អូនគ្រាន់តែធ្វើការវាយគ្រាន់តែធ្វើការវាយពាក្យថា download ពាក្យថា Coinbass download បាទឬក៏យើងអាចវាយថាពាក្យថា Coinbass download APK បាទគឺវាចេញជាទម្រង់បែបនេះគឺបងប្អូនអាចធ្វើការ download បានឬក៏ខ្ញុំអាចធ្វើការដាក់នៅ link នៅខាងក្រោម description តែម្ដងបាទសម្រាប់បងប្អូនដែលគាត់មិនអាចធ្វើការ download បាននៅក្នុង Play Store ណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅមើលពីរបៀបនៅក្នុងការបង្កើតតែម្ដងបាទយើងចូលទៅពីរបៀបនៅក្នុងការបង្កើតបាទនេះគឺជាកាបូបលុយ Coinbass បាទដែលខ្ញុំបានធ្វើការ download ចេញពីជ្រោមបាទដោយសារតែខ្ញុំមិនអាច download បាននៅក្នុង Play Store បាទអញ្ចឹងយើងចូលមកកាន់កាបូបលុយ Coinbass យើងទាំងអស់គ្នាបាទ sorry បាទទៅការមាននិយាយទៅខុសបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលថ្មីមិនទាន់បានធ្វើការចុច Subscribe នៅ Channel របស់ខ្ញុំសូមជួយចុច Subscribe ម្នាក់មួយទៅបងប្អូនទាំងគ្នាបាទដើម្បីទទួលបាននូវវីដេអូថ្មីពាក់ព័ន្ធទៅនឹងការបង្កើតនៅកាបូបលុយឬក៏របៀបនៅក្នុងការរកលុយផ្សេងៗណាបងប្អូនទាំងគ្នាបាទចឹងចេញជាតម្រងបែបនេះគឺវាយើងមានជំរើស2នៅក្នុងការជ្រើសរើសបាទទី1គឺយើងមានសម្រាប់អ្នកដែលមានកាបូបលុយរួចរាល់ហើយទី2គឺយើងមានសម្រាប់តែអ្នកមិនទាន់មានកាបូបលុយគឺបាទចឹងនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងបង្ហាញពីរបៀបនៅក្នុងការចុះឈ្មោះតែម្ដងបាទចឹងយើងចុចលើពាក្យថា Get Start តែម្ដងបងប្អូនទាំងគ្នាបាទអូខេចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការដាក់ជាមួយទៅនឹងឈ្មោះរបស់យើងជាមួយទៅនឹង email ជាមួយនឹង password ចំនួន8ខ្ទង់ណាអញ្ចឹងយើងធ្វើការដាក់ឈ្មោះយើងទៅបងប្អូនទាំងគ្នាបាទគឺខ្ញុំដាក់ឈ្មោះរបស់ខ្ញុំបាទអូខេធីរដ្ឋាបាទខ្ញុំសូមដាក់បាទចុះបងប្អូនដាក់ឈ្មោះអីក៏បានដែរបងប្អូនទាំងគ្នាបាទស្រេចលើបងប្អូនទេបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺជា email បាទអញ្ចឹងខ្ញុំសូមធ្វើការដាក់នៅ email សិនបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅ email បន្តិចសិនបងប្អូនទាំងគ្នាណាបាទអញ្ចឹងបន្ទាប់ពីយើងបានធ្វើការដាក់ email រួចរាល់ហើយនឹង password រួចរាល់ហើយអញ្ចឹងបងប្អូនធ្វើការដាក់នៅត្រង់ចំណុចនេះធ្វើការ create នៅ security របស់គេណាបងប្អូនទាំងគ្នាបាទគឺយើងធ្វើការ create នៅតនេះមកយើងនឹងចុចលើពាក្យថា get start បាទអញ្ចឹងគឺ password គឺខ្ញុំមិនត្រឹមត្រូវទេយ៉ាងហោចណាស់គឺមាន8ខ្ទង់បាទគឺ password ខ្ញុំបានតែ7អញ្ចឹងខ្ញុំសូមដាក់ password មួយទៀតសិនអូខេអញ្ចឹងខ្ញុំបានដាក់លេខកូដចំនួន8ខ្ទង់បាទបន្ទាប់មកយើងចុចលើពាក្យថា start តែម្ដងបាទអូខេបាទធ្វើការរងចាំបន្តិចសិនបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងគេឲ្យយើងធ្វើការ share នៅ password នេះមួយទុកដើម្បីថ្ងៃក្រោយបាទអញ្ចឹងគេឲ្យយើងនេះ check my book បាទអញ្ចឹងឲ្យយើងធ្វើការទៅ check នៅប្រអប់សាររបស់យើងបាទអញ្ចឹងយើងចូលទៅកាន់ email របស់យើងតែម្ដងបាទយើងចូលទៅកាន់ email របស់យើងដែលយើងបានធ្វើការដាក់មិញបាទអូខេអញ្ចឹងឲ្យយើងបាទយើងចុចបិទនេះមកបាទនេះគឺជា email Coinbass បាទ please verify your email address បាទអញ្ចឹងយើងធ្វើការចូលទៅកាន់ email ហ្នឹងតែម្ដងបាទអញ្ចឹងបន្ទាប់មកយើងឃើញប្រអប់សារត្រង់ចំណុចនេះមួយបាទយើងចុចលើពាក្យថា verify address តែម្ដងបាទ verify email address បាទអញ្ចឹងវានាំយើងទៅហើយបាទអញ្ចឹងយើងយកពាក្យថាបាទយើងបន្ទាប់ពីហ្នឹងមកគឺវានាំយើងចេញជាទម្រង់បែបនេះមួយទៀតបាទគឺវានាំយើងមក automatic តែម្ដងបាទមកកន្លែង security នេះបាទអញ្ចឹងយើងចុចលើពាក្យថា start តែម្ដងបាទបន្ទាប់មកទៀតយើងចុចលើពាក្យថា continue បាទអញ្ចឹងដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការដាក់នៅលេខទូរស័ព្ទណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងដាក់លេខទូរស័ព្ទមកយើងមកបាទ15 38 33 95បាទអញ្ចឹងបន្ទាប់មកយើងចុចលើពាក្យថា continue តែម្ដងបាទដើម្បីធ្វើការយកកូដបាទអញ្ចឹងបងប្អូនរងចាំកូដណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនធ្វើការរងចាំកូដចំនួន7ខ្ទង់តាមរយៈលេខទូរស័ព្ទដែលយើងបានដាក់ណាបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូមឆែកមើលស៊ីសិនបាទនេះគឺជាលេខកូដបាទនេះគឺជាលេខកូដដែលខាងកាបូបលុយ Pay Coinbass បាទផ្ញើមកបាទអញ្ចឹងខ្ញុំធ្វើការ copy ត្រង់ចំណុចនេះបាទ អូ
អូខេនេះគឺជាលេខកូដដែលបានផ្ញើមកកាន់លេខទូរស័ព្ទដៃរបស់យើងបាទយើងធ្វើការ copy មកបងប្អូនអ្នកបាទចុះបន្តមកយើងចូលមកកាន់កាបូបលុយរបស់យើងវិញបាទយើងចូលមក Coinbass របស់យើងវិញបាទអញ្ចឹងយើងធ្វើការផាសជាមួយទៅនឹងលេខកូដនឹងចូលតែម្ដងបាទយើងធ្វើការផាសនៅលេខកូដចំនួន7ខ្ទង់នឹងចូលមកបាទបន្តមកយើងចុចលើពាក្យថា continue បន្តទៀតតែម្ដងបាទដើម្បីឲ្យវា full ណាបងប្អូនអ្នកបាទដើម្បីឲ្យកាបូបលុយហ្នឹងគឺ full បាទដូចបងប្អូននឹងស្រាប់ហើយជាមួយទៅនឹងកាបូបលុយគឺវាឲ្យទៀមទាយើងជាមួយនឹង security ច្រើនមែនតើបាទអូខេអញ្ចឹងយើងចូលមកកាន់ទៅជាតម្រង់បានយើងទទួលបានកាបូបលុយមួយហើយបងប្អូនអ្នកបាទគឺយើងទទួលបានកាបូបលុយ Coinbass មួយបាទដោយ full ទេបងប្អូនអ្នកបាទដោយ full អញ្ចឹងអ្វីដែលបងប្អូនត្រូវចាំគឺជាមួយទៅនឹង password ហើយនឹង email ណាបងប្អូនអ្នកបាទធ្វើការរងចាំបន្តិចសិនបាទដោយសារតែ internet ខ្ញុំវា slow បងប្អូនអ្នកបាទអូខេអញ្ចឹងយើងទទួលបានកាបូបលុយមួយយ៉ាង full ណាបងប្អូនអ្នកបាទថ្មីស្រឡាំងតែម្ដងបាទអញ្ចឹងយើងមើលកន្លែងមកត្រង់ចំណុចនេះបាទយើងចូលមកកាន់កន្លែងត្រង់ចំណុចនេះមកបាទយើងអាចមើលបានបាទយើងមើលUSA coin ឬក៏ Bitcoin អីផ្សេងច្រើនមែនតើបងប្អូនអ្នកបាទកាបូបលុយទាំងនេះបាទអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនតែពីរបៀបនៅក្នុងការបង្កើតទេបាទអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំបាទនឹងធ្វើការប្រាប់បងប្អូនពីរបៀបនៅក្នុងការយក link address ដើម្បីយកទៅផាសជាមួយទៅនឹងកម្មវិធីផ្សេងឬក៏ website ផ្សេងដែលធ្វើការដកលុយចូលមកកាន់ Coinbass ណាបងប្អូនអ្នកបាទហើយសម្រាប់បងប្អូនដែលជាអ្នកថ្មីមិនទាន់បានចុច subscribe នៅ channel របស់ខ្ញុំសូមជួយចុច subscribe ម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីៗ update នៅពីរបៀបនៅក្នុងការដកលុយចូលមកកាន់កាបូបលុយ Coinbass ឬក៏ពីការរបៀបនៅក្នុងការ transfer លុយពីកាបូបលុយមួយទៅកាបូបលុយមួយណាអូខេអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយណា